បងយល់យ៉ាងម៉េចអីយ៉ាងណា ឥឡូវហ្នឹងហើយ ខ្ញុំយល់ថាវាល្អមួយយ៉ាងដែរ បងប្អូន ថាយើងជួយសំណាក់ស្រុកទៅខាងណាខាងណាដែលគេខ្វះខាត អញ្ចឹងថាដូចថាអ្នកនឹងដែលតួដែលខ្វះខាតការងារអត់ទាន់មាន ឬមួយពិបាក ហើយប្អូនក៏ផ្ដើមផ្ដល់ឲ្យលុយទៅឲ្យកាក់ទៅគេ តាមដូចថាឧទាហរណ៍តាមបងតាមអីចឹងរបស់ប្អូនណា ល្អណាស់ និយាយទៅ ខ្ញុំក៏ចង់ថាពីកន្លែងនឹងដែរ អរគុណ នៅខាងណាគឺខ្ញុំផ្ញើទៅខាងហ្នឹង។ ឧទាហរណ៍ថាបងឯងនៅជប៉ុន អឺមានបងប្អូនយើងមកជប៉ុនហ្នឹងដាច់ការងារធ្វើ ឧទាហរណ៍ណា ប៉ុន្តែខ្ញុំមិនសូវសង្កត់ធ្ងន់ជប៉ុនកូរ៉េ ព្រោះខាងហ្នឹងគេរកលុយបានច្រើន ប៉ុន្តែឧទាហរណ៍ទេ ថាបងឯងនៅខាងបងឯងហ្នឹង 10នាក់ 11នាក់ទាំងបងហ្នឹង មានម្នាក់ដែលចូលមកគាត់ដាច់ការងាររហូតដល់កន្លះខែ គាត់ដាច់បាយហើយ អូខេ បងស្ដាក់សំណើមកអត់បញ្ហាទេ បងទៅថតសភាគាត់ឲ្យបានត្រឹមត្រូវណា នៅសភាគាត់បានត្រឹមត្រូវ ឈ្មោះអីអីអី ប្រវត្តិធ្វើការយ៉ាងម៉េចយ៉ាងម៉េច ហេតុអីគាត់ដល់ដំណាក់កាលដាច់បាយដាច់អី បងបញ្ជូនវីដេអូនឹងឲ្យខ្ញុំមក ខ្ញុំដាក់លុយទៅតាមបងឯងឲ្យគាត់ហូបរហូតដល់គាត់មានការងារធ្វើ អញ្ចឹងណា ធ្វើឲ្យគាត់មានការងារធ្វើ។ ហើយខាងរតនៈក៏ដូចគ្នា គ្រប់គ្នាទាំងអស់ក៏ដូចគ្នា កន្លែងណាធ្វើការកន្លែងនោះ នៅពេលកន្លែងនោះមានបញ្ហា ចង់សុំប្អូនមួយដែរ ព្រួយពួកម៉ាបងនេះរាប់អានដោយតែរតនៈតាំងពីបងនៅថៃ តែឥឡូវវាអត់ដាច់ការងារដែរ ឈ្មោះនេះគាត់នៅណា ថារកផ្ញើលុយទៅឲ្យវាបងពិបាក នៅណា នៅថៃ ហ្នឹងឯង នៅថៃហ្នឹង រតនៈអី អូខេ ឲ្យរតនៈតេតងទៅ អឺនេះនេះនេះ ឈ្មោះ អឺវាចាំងពេកវា មក share អ្វីដែលគេផុសនឹងចូលទៅរតនៈទៅ រតនៈមើលឃើញហ៎ ហ្នឹងហើយ ចាំមើលខ្ញុំអត់ហើយ ខ្ញុំបាញ់ទៅឲ្យរតនៈចាំតាក់ទងទៅ ថារតនៈស្គាល់ខ្ញុំចឹងទៅបានវានេះ ព្រោះអីវាអត់ទៅទុកចិត្តពីណាទេមួយហ្នឹង។ សំខាន់គឺបងស្រីជជែកជាមួយគាត់ឲ្យយល់ការគ្នាសិនណា ឲ្យយល់ថាឥឡូវនៅក្នុងប្រទេសថៃយើង មានសប្បុរសជនម្នាក់ដែលនៅបរទេស គេកំពុងតែជួយឧបត្ថម្ភមកខ្មែរយើងដែលចំណាក់ស្រុក ប៉ុន្តែការឧបត្ថម្ភនោះគេអត់ឧបត្ថម្ភផ្ទាល់ផ្ទាល់ម្នាក់ម្នាក់ ហើយទុកចោលក្បាលអ្នកណាសក់ហ្នឹងឯង គេតម្រូវឲ្យពួកយើងនឹងរៀបចំជាក្រុមណា ដែលមានមេក្រុមគ្រប់គ្រងត្រឹមត្រូវ ទើបសប្បុរសជននោះគេជួយយើង ប្រាប់គេច្បាស់ចឹងណា។ ឥឡូវបើអូនឯងយល់ឃើញថាខ្លួនឯងពិបាក អូនឯងសម្រេចចិត្តចូលទៅក្នុងធីមរបស់ពួកយើងណា ដែលមានបងស្រីជាប្រធានមេ ជាអ្នកណែនាំ មានន័យថាបងជាប្រធានគេហើយ គ្រប់មួយ មានខ្ញុំមួយ មានបងឯងមួយ ហើយនឹងមានម្នាក់នោះមួយដែរទៅ អញ្ចឹងមានម្នាក់នោះមួយទៅបាន3ហើយ ហើយជជែកទៅយល់គ្នាហើយ ខ្ញុំអាចជួយបញ្យល់បន្ថែមបើសិនជាបងអត់អាចបញ្យល់គេបាន ហើយរតនៈក៏ទៅទាញបងស្រីចូលទៅក្នុងធីមរតនៈដែរ យល់ទេរតនៈ? អូខេ នឹងសម្រាប់ចឹងហ៎បង អត់បញ្ហាទេ សំខាន់ឲ្យតែគេបើកបេះដូងថាគេប្រកាសជាស្ម័គ្រស្មោះនៅក្នុងការចូលរួមជាសាច់ញាតិរបស់ពួកយើង ហើយខំប្រឹងធ្វើការដើម្បីមានលុយមានកាក់ចិញ្ចឹមខ្លួនឯងឲ្យរស់ បន្ទាប់មកបើសេះសល់បន្តិចបន្តួច គឺយើងបេះពីមាត់ពីកដើម្បីជួយអ្នកដទៃទៀត នោះគឺខ្ញុំរីករាយនៅក្នុងការទទួលគាត់ឲ្យចូលមកនៅក្នុងគ្រួសារចំណាក់ស្រុករបស់ពួកយើង។ ចាចា អរគុណអូនដែលផ្ដល់ច្បល់នឹងបង ក៏នៅឃើញថាបើយើងចេះស្រឡាញ់គ្នាចេះនឹងចឹង បងអរគុណអូនច្រើន។ អត់អីទេបង ខ្ញុំដូចខ្ញុំដូចខ្ញុំនិយាយចឹង អឺខ្ញុំបើបងអរគុណខ្ញុំណា រតនៈក៏ដោយ បើពិតជាមានអារម្មណ៍ដឹងគុណខ្ញុំមែនណា ពាក្យសំពះថាអរគុណខ្ញុំពិតជារឿងទុនភ្លុនល្អហើយ ប៉ុន្តែរបស់ដែលខ្ញុំចង់បាននោះមិនមែនអាហ្នឹងទេ មិនមែនរៀមដៃ10ដែលសំពះខ្ញុំទេណា គឺបងមានបេះដូងស្រឡាញ់ខ្មែរដទៃទៀតឲ្យដូចតែខ្ញុំស្រឡាញ់បងឯងអញ្ចឹងឲ្យ ពីព្រោះកាលណាតែបងមានអឺមានការដឹងគុណដល់ខ្ញុំ គឺមានន័យថាបងស្រឡាញ់នៅគុណសម្បត្តិដែលខ្ញុំមាន មែនទេ? ស្រឡាញ់នៅទង្វើល្អរបស់ដែលខ្ញុំមាន អញ្ចឹងបងបន្តខ្លួនឯងនឹងឲ្យមានអាគុណសម្បត្តិដែលខ្ញុំមាននឹងដែរ អំពើល្អដែលខ្ញុំមានដែរ ខ្ញុំហ៊ានបរិច្ចាគថវិកាផ្ទាល់ខ្លួនទៅជួយពួកបង អញ្ចឹងបើពួកបងស្រឡាញ់ខ្ញុំមែន ពួកបងក៏ត្រូវតែធ្វើជាមនុស្សល្អដូចខ្ញុំដែរ ចេះយកទ្រព្យសម្បត្តិផ្ទាល់ខ្លួនបើសិនជាមានបើមិនមានទេគ្រាន់តែពាក្យសម្ដីឬក៏កាយវិការឬក៏កម្លាំងនឹងទៅជួយអ្នកផ្សេងទៀតប៉ុន្តែផ្ដាំមកហើយណាកុំជួយមនុស្សខូចណាជួយមនុស្សខូចមនុស្សខូចធ្វើបាបយើងវិញយល់ទេជួយតែមនុស្សណាដែលយើងសម្លឹងមើលថាគេល្អអេត្រូវទៅពិចារណាដូចខ្ញុំនិយាយចឹងបងខ្ញុំរៀបជារបៀបឲ្យពួកបងហើយទី1ដើម្បីកុំឲ្យអ្នកខូចនឹងជ្រាបចូលបានដំណាក់កាលទី1គឺខ្ញុំចាំបាច់ដាក់លក្ខខណ្ឌថាមួយអ្នកត្រូវតែរៀរកឲ្យក្បាន10នាក់ហើយ10នាក់នឹងរៀបចំការស្រឡាញ់គ្នាទៅវិញទៅមកឲ្យពួកយើងមើលសិនបើមនុស្សខូចវាអត់ចូលទេបងមនុស្សខូចបងឯងទៅវាយងាប់ឲ្យវាស្រឡាញ់អ្នកដទៃវាស្រឡាញ់អត់កើតទេព្រោះមនុស្សនឹងវាគិតតែអាត្មានិយមគិតតែពីខ្លួនឯងចឹងហើយនៅក្នុងលក្ខខណ្ឌហ្នឹងបងយកមនុស្សមកមួយទុកសិនពីរទុកសិនយូរយូរយើងមើលសកម្មភាពពួកគាត់ហើយថាតើពួកគាត់នឹងពិតជាស្រឡាញ់បងឯងមែនអត់បើស្រឡាញ់បងឯងមែនឃើញបងឯងខំប្រឹងរកមនុស្សហត់នឿយយ៉ាងហោចណាស់ក៏ទេសួរសុខទុក្ខបងយ៉ាងហោចណាស់ក៏ខ្វល់ខ្វាយពីបងនៅពេលដែលបងទទួលការវាយប្រហារពីអ្នកណាមួយពួកគេប្រកាសជាចេញមុខមកការពារបងហើយអញ្ចឹងអត់មែនមនុស្សខូចទេប៉ុន្តែបើមនុស្សខូចវាសងំសងំយើងមើលមើលយូរយូរសងំយូរយូរលែងមានការចូលរួមយើងដកចេញទៅណាយើងមិនខ្វល់ទេយើងទុកធ្វើអីយើងអត់ទុកទេអ្នកដែលអត់ចិត្តគឺអត់ទុកត្មងគឺឲ្យគេរស់នៅខាងក្រៅទៅអ្នកដែលមានចិត្តយកមកថែទាំហើយខ្ញុំជួយមើលអត់អីទេខ្ញុំជួយមើលគ្រប់ក្រុមទាំងអស់ដំបងហ្នឹងដើម្បីចម្រាញ់ហើយក៏បរៀនពួកបងរបៀបមើលមនុស្សល្អមនុស្សអាក្រក់មិនចឹងមានចិត្តមនុស្សអត់ចិត្តមនុស្សដែលមានចិត្តđóបងអើយបងឲ្យមើលលក្ខណៈមនុស្សដែលមានចិត្តទី1មនុស្សដែលមានចិត្តគឺជាមនុស្សសប្បុរសឃើញគេពិបាកចង់ទៅជួយគេប៉ុន្តែបើខ្លួនពិបាកវិញអត់សូវហ៊ានហាមាត់រកគេទេបងមើលមនុស្សល្អគឺបែបហ្នឹងមនុស្សល្អទាំងឡាយនៅពេលដែលគេឲ្យយើងយូរយូរឲ្យយើងយើងមានអារម្មណ៍អៀនអៀនហើយអត់ចង់ទទួលទេតែបើអើធ្វើម៉េចបើចាំបាច់បើយើងមិនទទួលយើងស្លាប់ទទួលតាំងមានអារម្មណ៍អៀនមានតាំងអារម្មណ៍ខ្មាស់អៀនប៉ុន្តែតាំងចិត្តថាអញខំហូបឲ្យឆ្អែតឆ្អែតអញមានកម្លាំងមានកម្លាំងអញនឹងទៅធ្វើការរលុយហើយអញនឹងជួយគេវិញនេះមនុស្សល្អមានដួងចិត្តអញ្ចឹងតែបើប្រភេទមនុស្សអាក្រក់បងនៅពេលដែលបងប្រកាសថាឲ្យអំណោយរត់ព្រូមកជួនកាលខ្លួនឯងនឹងអត់តាំងមានអត់ផងខ្លួនឯងមានស៊ីចុកគ្រប់ហើយឧទាហរណ៍ថាមនុស្សអត់ដល់10នាក់មនុស្សអត់ដល់តែ10នាក់ហើយខ្លួនឯងនឹងមានហូបហើយពជាតិរុញអា10នាក់នឹងចេញណាដើម្បីខ្លួនឯងបានអំណោយបងសន្លឹងមើលមនុស្សបែបហ្នឹងគឺជាមនុស្សអាត្មានិយមមិនអាចយកជាគ្នាបានទេមនុស្សណាបងមនុស្សដែលពិតជាមនុស្សល្អសុកចិត្តថាខ្លួនឯងអត់ឲ្យគេមុនចុះឲ្យគេមុនចុះអត់ទៅដដើមគេទេខ្ញុំចែកអំណោយច្រើននៅក្នុងភេទខ្មែរចំណាក់ស្រុកខ្ញុំផុសជាបដាបដាសកម្មភាពខ្ញុំចែកអំណោយពេលខ្លះចែកទាំងភូមិទៅទៀតហើយបងឯងចូលមើលមនុស្សខ្លះគ្រាន់តែឃើញអំណោយរត់មកដដើមគ្នាហ្មងប៉ុន្តែបើមនុស្សល្អគេខ្វល់ថាអស់គេយកអស់ទៅអញអត់ក៏អត់ទៅអញក្រោយគេក៏បានដែរអញ្ចឹងគឺមានអារម្មណ៍ថាខ្លួនឯងដូចជាមិនសូវសំខាន់ទេសំខាន់គឺមិត្តភ័ក្តិបងប្អូនដែលខ្លួនស្រឡាញ់ឲ្យគេហូបឆ្អែតទៅព្រោះអារម្មណ៍នឹងដូចម្ដាយស្រឡាញ់កូនបងគិតមើលម្ដាយគេរូបពេលមានអីហូបភាគច្រើនឲ្យកូនហូបឆ្អែតសិនចង់ឲ្យបានខ្ញុំដាក់លក្ខខណ្ឌថាក្រុមយើងត្រូវតែស្រឡាញ់គ្នារបៀបដូចម្ដាយស្រឡាញ់កូនព្រោះម្ដាយស្រឡាញ់កូនមិនដែលទៅដដើមអាហារពីកូនទេមានតែទុកឲ្យកូនហូបឆ្អែតសិនសេះសល់ដល់ខ្លួនឯងហូបយើងមើលអ្នកណាដែលអត់មានដួងចិត្តបែបហ្នឹងមិនអាចរស់នៅមួយពួកយើងទេបានមួយយកមួយបងបានពីរយកពីរបើមិនបានទេសុកចិត្តអត់ណាប្អូនបងលុយ10 20ម៉ឺននោះវាអត់ប្អូនយល់ទេវាអត់មានប្អូនទេបើសិនជារតនៈល្អបងឯងល្អខ្ញុំជួយតែ2នាក់ហ្នឹងទៅណាអត់ប្អូនទេហៅមនុស្សល្អមកចាយលុយខ្ញុំមិនបានទុកចោលទៅលុយហ្នឹងវាអត់ដោះសិតទេមែនណាខ្ញុំអាក្រក់ដែរបងឃើញថាអេអូនឯងល្អអត់ល្អហ្មងទេចិត្តជាអៀតបន្តិចអៀតត្រង់ថាមនុស្សដែលអត់មានបេះដូងស្រឡាញ់គ្នាបែបម្ដាយនឹងកូនទេខ្ញុំគិតថាមិនចាំបាច់យកអីមកនំចង្អៀតផ្ទះយើងទេព្រោះផ្ទះយើងបង្កើតឡើងដើម្បីមានបងប្អូនល្អល្អចេះស្រឡាញ់គ្នាចេះជួយគ្នាចេះរួបរួមគ្នាចេះសហការគ្នាចេះការពារគ្នាចេះចែកម្លែកឲ្យគ្នាទៅវិញទៅមកហើយបើយកមកសិនអ្នកជិះជាន់គៀបសង្កត់យកមកធ្វើអីមែនទេបងយកមកធ្វើអីហើយអីរតនភ័យបងអើយបងឯងធ្វើអញ្ចឹងតិចលុយបងឯងប្អូនថារតនាអើយកុំភ័យវាប្អូនទេលុយហ្នឹងដាក់ក្នុងទូដែកមកដាក់ក្នុងធនាគារឡើងស្រួលវាអត់ប្អូនទេតែកុំភ័យណែលុយហ្នឹងគឺជាលុយប៉ុនលុយហ្នឹងគឺជាលុយប៉ុនណាហើយទាល់តែអ្នកមានប៉ុនមកណាចាយបាន បើមនុស្សអាក្រក់ចាយមិនបានទេលុយខ្ញុំអ្នកអាក្រក់ចាយអត់បានដាច់ខាតបងព្រោះលុយហ្នឹងកាត់ចេញអំពីអំពើល្អបើគិតមើលមនុស្សខលខូចលេងលបែងផឹកស្រាញ៉ៃញ៉ៃកុំសង្ឃឹមថាចាយលុយខ្ញុំបាន1រៀលសោះគឺអត់ដាច់ហ្មងអត់អេបើផឹកគ្រាន់តែបនការយូរយូរម្ដងអត់អីតែវាយឡងឡែរាល់ថ្ងៃអត់ទៅធ្វើការហើយមកធ្វើសាពះអូនអើយបងក្រដែរបងស្រឡាញ់គ្នាដូចបងប្អូនឯតើមិនក៏មកឲ្យហ្នឹងហើយបងឯងស្រឡាញ់គ្នាដូចបងប្អូនមែនតែបងឯងអត់ស្រឡាញ់ខ្លួនឯងទេគ្រាន់តែខ្លួនឯងបងឯងអត់ស្រឡាញ់មកហ្នឹងបងឯងបំផ្លាញបេះដូងបងឯងបងឯងបំផ្លាញសួតបងឯងបងឯងបំផ្លាញថ្លើមបងឯងរាល់ថ្ងៃហើយបងឯងថាស្រឡាញ់សំបីតែខ្លួនបងបងមិនស្រឡាញ់បងខ្ញុំជឿដែរថាបងឯងស្រឡាញ់អ្នកដទៃបើបងឯងស្រឡាញ់អ្នកដទៃដូចម្ដាយស្រឡាញ់កូនណាបងឯងត្រូវចេះស្រឡាញ់ខ្លួនឯងដែរពីព្រោះមនុស្សដែលស្រឡាញ់កូនបានណាលុះត្រាតែស្រឡាញ់ខ្លួនឯងថែទាំខ្លួនឯងឲ្យល្អហើយចុះបើយើងប្រមឹករាល់ថ្ងៃយើងអត់ទៅធ្វើការយើងអត់មានលុយហើយយើងថាយើងស្រឡាញ់កូនមានអីឲ្យកូនពាក្យថាស្រឡាញ់កូននឹងលុះត្រាតែយើងខំប្រឹងធ្វើការហើយបើយើងខំប្រឹងធ្វើការកើតលុះត្រាតែយើងមិនប្រមឹកហើយបើយើងប្រមឹកស្វឹងរាល់ថ្ងៃទៅធ្វើការមិនកើតហើយអាមាត់ថាស្រឡាញ់កូនកុំមកភូតខ្ញុំឡែកហ្នឹងគឺភូតហើយហើយលុយហ្នឹងគឺជាលុយប៉ុនអ្នកអត់មានប៉ុនចាយអត់បានទេអាហ្នឹងជជែកទៅហើយកុំភ័យរឿងប្អូនវាអត់ប្អូនទេវាអត់ប្អូនទេអូខេអញ្ចឹងបាទហ្នឹងហើយអរគុណច្រើនអូនបងវិញបួសពីរដងរឃើញតែអត់ដល់ស្រឡាញ់ណាបងចូលចិត្តស្រឡាញ់ណាស់ឲ្យតែគេរាប់អានបងបងរាប់អានស្មោះពីចិត្តហ្នឹងហើយក៏ពិតណាដូចគ្នាបងមនុស្សយើងកុំមានភាពសង្ស័យអ្វីដែលយើងស្រឡាញ់គេគឺស្រឡាញ់ឲ្យអស់អំពីបេះដូងទៅឲ្យអស់ពីចិត្តទៅប៉ុន្តែក៏មិនស្រឡាញ់រហូតដល់ល្ងងថាបើដឹងថាគេអត់ស្រឡាញ់យើងវិញហើយយើងនៅតែទៅស្រឡាញ់គេនាំតែគេទើសទាល់យើងទេយើងផ្ដល់សិទ្ធិឲ្យគេដែរណាមនុស្សម្នាក់គេអត់ចង់ហូបបាយហើយបងថាអញស្រឡាញ់ពេកហើយញ៉ាំគេថាអត់ទេហើយបើគេអត់ហើយយើងបង្ខំគេធ្វើអីបងយើងបង្ខំគេទេយល់ណាក្តីស្រឡាញ់យើងអាចស្រឡាញ់គេបានប៉ុន្តែយើងមិនអាចទៅបំរើគេរហូតទៅដល់គេមិនត្រូវការឲ្យយើងបំរើនោះទេអញ្ចឹងណាលុយកាក់ក៏ដោយយើងត្រូវរៀបចំលក្ខខណ្ឌខ្លះពីព្រោះបងគិតឲ្យបានវែងឧទាហរណ៍ចេះបងមិនបាច់ឧទាហរណ៍រឿងជាក់ស្ដែងបងមើលមនុស្សអាក្រក់តែងតែធ្វើបាបមនុស្សល្អមែនអត់មិនដែលមនុស្សល្អណាទៅធ្វើបាបមនុស្សអាក្រក់ទេអញ្ចឹងពលរដ្ឋខ្មែរយើងទាំងអស់មានល្អមានអាក្រក់មនុស្សមួយចំនួនចិត្តគាត់កាចសាហាវចិត្តគាត់អាត្មានិយមចូលចិត្តជិះជាន់ធ្វើបាបគេប៉ុន្តែបច្ចុប្បន្នហ្នឹងគាត់ក្រដោយសារផលកម្មគាត់ធ្វើអំពើអាក្រក់ច្រើនពេកទៅគាត់ធ្លាក់ខ្លួនក្រដោយប្រការណាមួយគាត់មកសុំយើងគាត់មកសុំយើងជាដើមទុនណា20000បាតដើម្បីទៅធ្វើប៉ាសពតរុស្ស៊ីអញ្ចឹងទៅបងអាណិតគាត់បងទៅឲ្យគាត់តែមិនបានស៊ើបពីប្រវត្តិគាត់អាក្រក់ឬល្អឯងពីមុនធ្លាប់ដើរលួចដើរប្លន់ធ្វើបាបគេយើងអត់ស៊ើបសោះហួចចាប់ទៅម្នាក់ហ្នឹងតលខ្លាយជាអ្នកក្រហើយបងឯងបោះ2 30000បាតហើយឲ្យដើមទុនរកស៊ីទៀតហោហោដោយសារមនុស្សនឹងសាហាវណែយកដើមទុនបងទៅទិញកំភ្លើងទៅប្លន់គេខ្លាយជាអ្នកមានមកឃើញទេយើងក៏ទទួលបាបដែរណាយើងយកឧបត្ថម្ភចោលយល់អត់អញ្ចឹងមិនខ្ញុំចេះតែប្រាប់រតនៈថារតនៈអើយនៅក្នុងការធ្វើទានណាផ្ដល់អ្វីឲ្យគេគឺចាំបាច់គឺយើងត្រូវមើលអំពីចរិតឫកពាគេដែរបើសិនជាគេជាមនុស្សសាហាវយងក្នុងផឹកស៊ីស្រីញីអូនបងជក់ថ្នាំញៀនហើយយើងទៅជួយមនុស្សប្រភេទហ្នឹងគឺមនុស្សប្រភេទហ្នឹងបានលុយពីយើងទៅអាចទៅធ្វើបាបប្រពន្ធកូនខ្លួនឯងក៏ថាបានដោយសារតែយកលុយយើងទៅស៊ីផឹកស្វឹងទៅវាយប្រពន្ធវាយកូនវាមិនខុសអីអំពីយើងទៅវាយប្រពន្ធវាយកូនគេព្រោះយើងជាអ្នកឧបត្ថម្ភយើងជាអ្នកឧបត្ថម្ភគឺយើងបាបដែរ